បាទសូមគោរពជំរាបសួរតេជនអរគុណបានតែតែងតែគាំទ្រយើងខាងរដ្ឋាភិបាលថ្ងៃនេះបានរបៀបណាតែដូចជាតែមកគ្រឿងនឹងឡង់ទូសើបានមកគ្រឿងបានយកមកប្រូព្រឹងសិនបានយើងខាងរដ្ឋាភិបាលបាទហើយសូមបងប្អូនចង់យករថយន្តមកធ្វើការដូរព្រឹងសិនយើងខាងរដ្ឋាភិបាលគឺយើងអត់ទៅលើការប្រើប្រាស់ព្រឹងសិនគឺអស់តម្រូវស្តង់ដាររថយន្តនឹងព្រឹងសិនគឺតែប្រើប្រាស់បានយូរបាទយើងអត់ទៅទៅពីខាងនេះបាទយើងក៏បាត់ដល់មកពេញសិនតិចទៀតបាទបងបាទហើយអត់ទៀតទេវាមានប្រេងចំណុះទៅម្ដងប្រេងគឺចំនួនប្រេង5លីត្រណាស់បងប្អូនបាទហើយអាឡុងកសាមិនសិន V1 មិនសិនប្រេងសិនបងប្អូនបាទគឺ6លីត្រតាមតែម្ដងប្រេងបងប្អូន